ឯងនរគ្នាជប់ជាមួយទេណានេះណាព្រះទេបងបងបាទយើងធ្វើកៅអីគេនៅខាងខាងព្រៃតសេងណានរគ្នាលើយើងធ្វើហើយហើយបាញ់ថ្នាំសម្រាប់ឆាយអស់ហើយចំនួន10គ្រាប់យ៉ាងគឺស្អាតកប់កប់តែម្ដងអ្នកទាំងអស់នេះយើងបាញ់ស្ងួត 75%